ជាទស anyway, ្សនីយជនជាតិទីមេត្រីបានតាមការជិះផ្សាយពីសារព័ត៌មានអយុណហាប់បានដឹងថាការវិធីចាយក្រុមលែកវីដេអូអនឡាញរបស់สหរដ្ឋអាមេរិកគឺ YouTube គ្រឿងនឹងបញ្ចេញ platform ថ្មីរបស់ខ្លួនដោយ platform ថ្មីនោះគឺមានឈ្មោះថា YouTube Shopping Channel ដែលគ្រឿងនឹងដាក់ដំណើរការនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយប្រើប្រាស់ជាភាសាកូរ៉េតែម្ដងហើយគ្រឿងនឹងសាលបងរយៈពេល90ថ្ងៃ តាមវិធីចែករំលែកវីដេអូអនឡាញនឹងប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់สหរដ្ឋអាមេរិក YouTube បានក្រងនឹងចេញ official channel ថ្មីរបស់ខ្លួនជាលើកដំបូងដែលមានឈ្មោះថា YouTube Shopping Channel នៅក្នុងប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី30ខែមិថុនាខាងមុខនេះ នេះបាយយើងតាមការចុបផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន Reuters នៅថ្ងៃទី22ខែមិថុនាឆ្នាំ2023នេះគឺជាលិខិតទី1ដែល YouTube បានប្រកាសបើកដំណើរការ ShopPing Channel នៅក្នុងបណ្ដាញទិញតំនិញអនឡាញនៅលើ Platform របស់ខ្លួនកន្លងមក YouTube ដើរជួនតែសេវាកម្ម Live Stream ឬដាក់ផ្សាយពាណិជ្ជកម្មដែលហៅកាត់ថា ADS តែប៉ុណ្ណោះ ប្រពខពីសាពដើមមានយន្តហាប់បានឲ្យដឹងថា shopping channel ថ្មីរបស់ YouTube នឹងដាក់ឲ្យប្រើប្រាស់សម្រាប់រយៈពេលសាកល្បង90ថ្ងៃដំបូងនៅកូរ៉េខាងត្បូងប៉ុណ្ណោះនិងបើកដំណើរការជាភាសាកូរ៉េតែមួយគត់ជាមួយនឹងការបើកដំណើរការសាកល្បងនេះជំហានដំបូង YouTube នឹងបញ្ចេញ platform live commerce ហើយក្រោងនឹងពង្រីក platform live stream shopping content រហូតដល់ទៅ30មយីហោផ្សេងគ្នាឯណោះ